ចាំតែបើមានអាចារ្យចិត្តទៅណាអត់ចង់ទៅចាប់ឆ្នោតបានឈ្មោះគាត់បងណាបាយចិត្តដែរបងចូលបើនឹងមានតម្រូវអញ្ចឹងការងារគេដឹងការងារមេគេគេទៅទៅជាចុងអានេះក៏ក្រក់តែមើលតែបានទៅខំលែងចង់មកលើវិញខ្ញុំជឿតែអញ្ចឹងព្រោះថាដល់ខែ12យើងចាប់ដើមគឺតែមកចង់តែបើមានឈ្មោះខ្ញុំក៏យើងទៅដល់ខែ12ទៅខំគាត់ថាឃើញយើងចង់ជួយវីដេអូក្នុងនេះដល់ខែ12ទៅខំគាត់ថាឃើញយើងចង់ជួយវីដេអូក្នុងនេះ មែនហ្នឹងពងមានជួបថែម្នាក់ទី3ទៀតអត់ត្រូវណាទេម្នាក់ឯង 2 4 6 8 10 12 14 ណាបាន 14 ពងទៀត Đấy, là bắt nâng xong ta với ta bó trời ơi